អ្នកសានមុនពេលចាញ់ប្លន់មេខ្លងថុំថុំពីររូបនេះធ្លាប់មានដំណាក់តំណងជាមួយនឹងគ្នាបែបនេះបងប្អូនជាទីគ្រប់រອບអានយើងងាកមកមើលមេខ្លងចៅថុំថុំដែលបង្ក្រាបនៅរាជទេនីភ្នំពេញសត្វតែមេចៅលបៃលបៃដែលមានការប្លន់សត្វតែអ្នកមានអ្នកមានព pyplot ជាមួយនឹងមេចៅនេះដូចជាមេចៅរាសម្ដេចដែលត្រូវបានរកឃើញថា ជាការប្លន់អ្នកមានអ្នកមាននៅរាជធានីភ្នំពេញបង្ក្រាបបានដោយក្រមសម្បត្តិការិយបន្ទាប់ពីពួកគេធ្វើសកម្មភាពបន្តតែត្រូវបានបាត់បង់ជីវិតក្នុងមួយទៀតឈ្មោះមេចោអឹមសវណ្ណរិទ្ធដែលបានធ្វើសកម្មភាពប្លន់នៅក្នុងអំឡុងខែមីនាឆ្នាំ2021ដែលបានបង្កឲ្យមានការចាប់អលយ៉ាងខ្លាំងរហូតដល់មានការបង្ក្រាបបានអំពីសម្បត្តិការិយទៀតឥឡូវនេះ មេចៅធំចុងក្រោយមួយទៀតគឺលោកវិលៀមកងដែលត្រូវបានធ្វើសកម្មភាពប្លន់យ៉ាងសកម្មនៅប្លន់ផ្ទះអកញាអ៊ីនស៊ឺមីយកពេជ្រអស់ជាច្រើនដែលបង្កឲ្យមានការផ្ញើផ្អល់មែនតែនប៉ុន្តែក៏ត្រូវបានសមត្ថកិច្ចបង្ក្រាបបានជាសំនាងឲ្យមិនមានការបាច់បោះនិងមានការផ្ទុះអាវុធបើសិនជាផ្ទុះអាវុធវិញយើងប្រកាសជាពិបាកនៅក្នុងការស្មានដោយតែប្រិយមិត្តកម្ពុងជ្រាបហាយថា នៅក្នុងថ្ងៃទី20ខែធ្នូឆ្នាំ2021នេះកម្លាំងកងរាជអាវុធហត្ថដឹកនាំដោយលោកអ៊ំសុណេអាយរតស្រៀងមេបញ្ជាការកងរាជអាវុធហត្ថដែលបានធ្វើការបញ្ជាផ្ទាល់នៃការតាមរកជនដែលត្រូវចាប់ខ្លួនយ៉ាងណាមិញរឿងនេះល្បីឡើងភ្លៀមមហាជននឹកសម័នមិនដល់ថាចៅផ្លន់គឺជាមេប៉ហើយចៅផ្លន់នេះគឺធ្លាប់មានតំណែងតំណងជាមួយនឹងមេខ្លងឈ្មោះអឹមសវណ្ណរត ដោយការពីថ្ងៃទី1ខែមីនាឆ្នាំ2021កន្លងទៅមេខ្លងឈ្មោះអឹងសវណ្ណរតน์គឺបានដឹកដៃរបស់គូកនខ្លួនចំនួន4នាក់កំភ្លើងគ្រប់ដៃចូលទៅប្លន់និងយកលុយ1លានដុល្លារនៅចំណុចវិឡាលេខ20ក្នុងបរិយាកាសអង្គរភ្នំពេញនៅក្នុងភូមិបន្លាស្អាតសង្កាត់ឃ្មួយខណ្ឌសែនសុខនៃរាជធានីភ្នំពេញតែมันបានសម្រេចព្រោះកម្លាំងអវត្ដតិ បានដឹងផែនការនៃការប្លន់នេះមុននឹងបានធ្វើការចាំពួនស្ទាក់ដើម្បីចាប់ជនបង្កទាំងអស់នោះហើយនៅចំនោះរឿងនេះផងដែរមានការផ្សព្វផ្សាយក្រោយពីហេតុការណ៍ចោរប្លន់ត្រូវបានបញ្ចប់បួនអ្នកនោះគឺស្រាប់តែបាត់ប ong ជីវិតនិងមួយថ្ងៃតែប៉ុណ្ណោះលោកវិលៀមដែលមានគណនី Facebook ឈ្មោះថាវឌ្ឍនាសាពុង ឬកវិលៀមកងដែលត្រូវបានបង្ខំសារលើបណ្ដាញទំនាក់ទំនងសង្គមដូច្នេះថាចេះតែឆ្ងល់មេអ ுக រតតិជនចាប់ចម្រិតដោយប្រហែលប្រហែលមកការបើតលទៅឆែកមើលបានដូចថាធ្លាប់ឆាតមកសុំបើកឡានឲ្យខ្ញុំ3ទៅ4ដងដែរតែខ្ញុំប៉ះដេសឯងអីខ្លាចជាជ្រូកខ្វាយគេបាត់ទៅហើយនឹងមានន័យថាដើសុំការងារធ្វើគ្រប់គ្នាដើម្បីសិក្សាមួយណាអាចធ្វើស៊ីបាន បន្ទាប់ពីបញ្ហាសារបែបនេះហើយរំលងបាន10ខែស្រាប់តែលោកសុកសវណ្ណវឌ្ឍនាសពងຫາលោកវិលៀមកងក៏នាំគ្នានេះគ្នារបស់ខ្លួនចាប់ផ្តើមប្លន់ម្ដងពេញដោយបានធ្វើសកម្មភាពប្លន់នៅចំណុចបូរីមូនថា উন តែលេខ201សង្កាត់ចំចៅទី1ខណ្ឌពោធិសែនជ័យនេះជាទិន្នន័យភ្នំពេញឲ្យបានប្លន់យកគ្រឿងពេជ្រចំនួន3ឈុត ដែលគិតជិះទឹកប្រាក់សរុបជាង2លានដុល្លារនិងជនរងគ្រោះដែលត្រូវបានកេះស្គាល់ថាជាអ្នកលក់លេអនឡាញរបៃឈ្មោះផងដែរដូច្នេះព័ត៌មាននេះមានប្រណងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe នឹង Like